بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. لنسم طاقة تفسير سورة الحجرات ដែលកាលពីពីសប្តាហ៍មុនគឺយើងបានរំលឹកគ្នានៅសូរ៉ះនេះចាប់ពីអាយ៉ាទី1ដល់អាយ៉ាទី7ហើយគឺថ្ងៃនេះលនសុំតអាយ៉ាបន្តទៀតគឺអាយ៉ាទី9បន្តទៅមុខទៀតដោយសារនៅក្នុងសូរ៉ះនេះគឺមានការរំលឹកច្រើនអំពីការរស់នៅជាមួយគ្នាហើយនឹងពាក់ព័ន្ធនឹងហ៊ូកូកកម្មសិទ្ធិនៃអ្នកដែលមានជំនឿដូចគ្នា ជាងអល់ឡោះជាម្ចាស់បានបន្តនៅ អាយ៉ាត បន្តទៀតថាបិស្មិល្លាហ៍រ៉ហ្មានិរ៉ាហ៊ីម វa in ta'ifatan minal mu'minina iqtatalu fa aslihu bainahuma មានន័យថាប្រសិនបើអ្នកមានជំនឿ 2 ក្រុមគាត់មានបញ្ហានឹងគ្នាមានទំនាស់ទាស់ទែងនឹងគ្នារហូតដល់កាប់សម្លាប់គ្នា ឬនៅក្នុងរូបភាពណាមួយដែលមានបញ្ហារវាងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមអល់ឡោះបានបញ្ជាក់ថាហ្វាអស្លីហ៊ូបៃណាហ៊ូម៉ាចូលឲ្យអ្នកទាំងអស់គ្នាគឺចេះសម្របសម្រួលគ្នាចេះដោះស្រាយគ្នារវាងអ្នកមានជំនឿទាំងពីរក្រុមអញ្ចឹងមានន័យថាអល់ឡោះមិនបានប្រោសឲ្យយើងទៅកាន់ជើងគ្នាទេគឺឲ្យយើងចេះដោះស្រាយគ្នារវាងអ៊ីស្លាមនិងអ៊ីស្លាមប្រសិនបើ អ៊ីស្លាមមានបញ្ហានឹងគ្នានេះគឺនេះគឺអ្វីដែលនប៊ីបានអត់ដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងអាយ៉ាត់នេះ For in baghas yahdahuma 'ala al-ukhra ហើយបើពេលដែលទៅសម្រុះសម្រួលគ្នាហើយនេះបែរទៅជាមួយក្រុមក្នុងចំណោមអ្នកអ៊ីស្លាមទាំងពីរក្រុមនឹងក៏អត់ព្រមស្ដាប់តាមគេទេមានឯគាត់នៅតែបំពេញទៅលើអ្នកអ៊ីស្លាមមួយក្រុមទៀតចង់និយាយថាមានការសម្រុះសម្រួលហើយមានការដោះស្រាយគ្នាហើយហើយបែរទៅជាអព្រម យកការដោះស្រាយទេទៅជាបំពេញទៅលើគ្នាទៀតចឹងអល់ឡោះបានណែនាំថាហ្វាអ៊ីមបារតយះដាហ៊ូម៉ាអាឡអ៊ូខរ៉ាហ្វាកាទីលុលឡាទីតាបរីហាតាតាហ្វីអ៊ីឡាអមរីឡាចឹងឲ្យអ្នកដែលសម្របសម្រួលឬក៏អ្នកដែលចង់បានភាពសុខសេមសានជាមួយគ្នានឹងកុំទៅកាន់ជើងអ្នកដែលចង់បានសុខគឺយើងទៅតែជួយគ្នាដើម្បីទៅប្រក្រាបអ្នកដែលមិនព្រមយកការដោះស្រាយនោះ អានេះជាងចង់និយាយថាបើសិនជាការដោះស្រាយនឹងវាយុតិធម៌ហើយហើយបែរទៅជាមួយក្រុមនេះក៏នៅដើរចេញពីការដោះស្រាយនឹងទៀតអញ្ចឹងយើងត្រូវតែជួយគ្នាដើម្បីធ្វើម៉េចឲ្យគេថាប្រក្រាបអាក្រុមដែលដើរចេញពីច្បាប់នោះឲ្យងាកមករកច្បាប់អល់ឡោះជាម្ចាស់វិញអីហ៎កុំឲ្យយើងទៅជួយអ្នកដែលអ្នកដែលខុសណាយើងជួយអ្នកដែលត្រូវចឹងនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ For in fa'at fa'aslihu bainahuma bil'adli wa'aqsitu ហើយប្រសិនបើពេលដែលសម្របសម្រួលហើយហើយដោះស្រាយជាមួយគ្នាហើយបែរទៅជាមួយក្រុមដែលដែលដើរខុសមិនមិញនេះណាគាត់ងាកមករកផ្លូវត្រូវវិញចង់និយាយថាងាកមករកផ្លូវត្រូវសម្រាប់ទៅលើថាទទួលយកនូវការដោះស្រាយជាមួយគ្នាទទួលយកការអនុវត្តតាមច្បាប់របស់អល់ឡោះដូចគ្នាវិញអញ្ចឹងអល់ឡោះបានបញ្ជាក់ថា fa'aslihu bainahuma bil'adli ចូលឲ្យយើងនឹងដោះស្រាយឡើងវិញមានន័យថាសម្របសម្រួលឡើងវិញប៉ុន្តែឈរលើផ្លូវយុតិធធម៌មានន័យថាកុំចាប់កំហុសគាត់អីបើសិនជាមួយក្រុមនឹងក៏ធ្លាប់ខុសហើយគាត់ងាកមកវិញយើងត្រូវតែសម្របសម្រួលទៀតដើម្បីធ្វើម៉េចឲ្យវាស្ថិតនៅក្នុងការស្របតាមអ្វីដែលអល់ឡោះចង់បានអញ្ចឹងការសម្របសម្រួលឡើងវិញនេះអល់ឡោះថាត្រូវតែឈរលើភាពយុតិធធម៌ហើយវ៉អុកស៊ីតូអ្នកដែលសម្របសម្រួលនឹងក៏ត្រូវប្រកាន់នូវភាពយុតិធធម៌
ាវាតែងតែកើតមានហើយនៅក្នុងសង្គមអ្នកមូស្លីមនឹងគឺមានចេះតែមានប៉ះសម្ដីគ្នាវាតែងតែមានកើតឡើងនៅរឿងនេះរឿងនោះប៉ុន្តែទោះបីជាកើតឡើងក្នុងកម្រិតណាក៏ដោយគឺត្រូវតែមានការដោះស្រាយមួយដែលឈរលើភាពយុត្តិធម៌ជាការចាំបាច់ចឹងហើយបានជាអ្នកដែលចូលទៅដោះស្រាយច្បាប់នីមួយៗឬក៏ចោះដោះស្រាយនៅទំនាស់អីមួយមួយនេះទោះបីតូចក្តីធំក្តីទំនាស់នោះអត់ត្រូវកាន់ជើងគ្នាទេគឺត្រូវឈរលើភាពយុត្តិធម៌កដាលបើកខុសថាខុសបើខខុសថាខុសដូចគ្នាដែររវាង
អ្នកដែលមានទំនាស់ហ្នឹងទោះបីជាជាប់ជាសាច់ញាតិយើងក៏ដោយអ្នកអ៊ីស្លាមក៏អត់ឲ្យកាន់ជើងគ្នាទេដាច់ខាតឥឡូវឧទាហរណ៍ថ្នាក់ដឹកនាំជាបុគ្គលកថាយ៉ាងចោះហើយដល់អ្នកដែលមានទំនាស់នេះវាជាប់សាច់ញាតិជាមួយបុគ្គលកដែលជាថ្នាក់ដឹកនាំមកជំហៀងមកជំហៀងទៀតមិនជាប់សាច់ញាតិទេអញ្ចឹងយើងដែលជាបុគ្គលកជាថ្នាក់ដឹកនាំនេះបើគេឲ្យយើងដោះស្រាយត្រូវតែឈរលើបន្ទាត់មួយគឺយុត្តិធម៌មិនអាចថាទេដោយសារបងប្អូនលិនលំអៀងអ្នកនេះលំអៀងគេអត់ទេអញ្ចឹងដូចទុនយ៉ានេះបញ្ហាដោយសារវាកើតឡើងកន្លែងនេះឯងអល់ឡោះថាឲ្យឈរលើយុត្តិធម៌ហើយអ្នកប្រកាន់នូវភាពយុត្តិធម៌អញ្ចឹងកាលណាយើងមិនប្រកាន់នូវភាពយុត្តិធម៌ទេការដោះស្រាយមួយមិនស្របតាមអ្វីដែលអល់ឡោះចង់បានផងហើយទី2ទំនាស់នឹងមិនសុខទេអត់សុខទេពីព្រោះតែកាលណាភាពយុត្តិអយុត្តិធម៌កើតឡើងមកជំហៀងទៀតមើលមកឃើញថាបកគលកដែលជាថ្នាក់ដឹកនាំគាត់គាត់ជាកាន់ជើងកាន់ជើងគ្នាឯងកាន់ជើងសាច់ញាតិខ្លួនឯងកាន់ជើងបងប្អូនខ្លួនឯងឃើញទេអានេះហើយវាទំនាស់អត់ចេះចប់ទេអត់ចេះចប់ទេអញ្ចឹងអល់ឡោះបានរំលឹកប្រាប់យើងទាំងអស់គ្នានៅសូរ៉ាហ៊ុយរ៉ាត់នេះគឺត្រូវតែឈរលើភាពយុត្តិធម៌ហើយអល់ឡោះបានបន្តទៀតថាអ៊ីនណលឡោះយូហ៊ីបុលមុកស៊ីទីនពិតប្រាកដណាអល់ឡោះស៊ុបហានតាឡាទ្រង់ស្រឡាញ់ស្រឡាញ់អ្នកដែលប្រកាន់យុត្តិធម៌ចឹងអ្នកដែលប្រកាន់យុត្តិធម៌នេះណាទោះបីទៅនៅទីណាក៏ដោយគឺត្រូវបានអល់ឡោះជាម្ចាស់ស្រឡាញ់ហើយមនុស្សក៏ស្រឡាញ់ដែរធម្មតាកាលណាវាមានបញ្ហាទំនាស់នឹងគ្នាតូចក្តីធំក្តីកាលណាយើងកាត់ក្តីទៅប្រកាន់ដល់យុត្តិធម៌អ្នកដែលទទួលបាននៅយុត្តិធម៌នោះឯងជាអ្នកដែលពេញចិត្តនឹងការកាត់ក្តីមួយឃើញទេទោះបីជាមកជំហៀងទៀតគាត់ខុសហើយយើងប្រកាន់នូវភាពយុត្តិធម៌ហើយគាត់នៅតែមិនព្រមក៏ចំនួនរបស់គាត់នឹងមិនអាចកើនឡើងការឡើងបានទេពីព្រោះមនុស្សមើលឃើញនូវភាពយុត្តិធម៌នេះគឺចង់បានគ្រប់គ្នាអញ្ចឹងអ៊ីស្លាមត្រូវឈរលើភាពយុត្តិធម៌ជាពិសេសគឺថ្នាក់ដឹកនាំកាលណាមិនឈរលើយុត្តិធម៌ទេថ្ងៃក្រោយគឺអល់ឡោះជាម្ចាស់ដាក់ទណ្ឌកម្មអ្នកនឹងហើយអ្នកដាក់ទណ្ឌកម្មនឹងហើយអញ្ចឹងបានច្បាប់នៅក្នុងគម្ពីរអល់កុរអានវាមិនមែនសម្រាប់តែអ្នកមូស្លីមទេគឺសម្រាប់មនុស្សទូទៅហើយប្រសិនបើច្បាប់នៅទុនយ៉ានេះយកតាមគំរូអ្វីដែលមាននៅបញ្ជាក់នៅកូរ៉ានគឺមនុស្សទទួលបាននូវភាពយុត្តិធម៌ប៉ុន្តែដោយសារការបំពាននឹងឯងដែលធ្វើឲ្យមនុស្សមានការអាក់អន់ចិត្តមិនសប្បាយចិត្តអញ្ចឹងយើងរំលឹកគ្នាក្នុងនាមជាពុម្ពមួយអ៊ីស្លាមថាអ្វីដែលអល់ឡោះបានប្រើយើងទាំងអស់គ្នាគឺត្រូវតែប្រកាន់នូវភាពយុត្តិធម៌ណាតវ៉ាត្រូវប្រកាន់នូវភាពយុត្តិធម៌ទាំងអស់គ្នាព្រោះយើងជាអ្នកដែលមូស្លីមជាអ្នកដែលអល់ឡោះប្រើយើងឲ្យប្រកាន់នូវភាពយុត្តិធម៌យើងមិនអាចរំលងចំណុចនេះបានទេណាឃើញខុសយើងកុំទៅគ្រប់គ្រងអ្នកខុសហើយប្រសិនបើអ្នកដែលខុសនោះទោះបីជាអ្នកនោះមានទួលនទីធំដុំយ៉ាងណាក៏ដោយក៏យើងក៏ត្រូវគ្រប់គ្រងគាត់ដែរបើមិនអញ្ចឹងទេអ្នកដែលខុសនោះក៏គាត់អត់ដឹងតែខ្លួនឯងខុសទេគាត់នៅតែគិតតែខ្លួនឯងត្រូវដែរអញ្ចឹងកាលនេះគឺទៀមទីឲ្យប្រកាន់ឲ្យខ្ជាប់ណាប្រកាន់ឲ្យខ្ជាប់នៅព្រៀបយុត្តិធម៌នេះព្រោះយុត្តិធម៌នេះឯងអ្នកដែលអល់ឡោះស្រឡាញ់ហើយកាលណាអល់ឡោះស្រឡាញ់គឺអល់ឡោះការពារអល់ឡោះថែរក្សាហើយអល់ឡោះនឹងផ្ដល់ផលទៅតាមការប្រតិបត្តិរបស់ពួកគេនៅលើលោកីយ៍នេះ